ទៅជាអធិការទាំងនៃខាងឯបានក្រុមឬក៏ជាបញ្ញាឬក៏ចរសកស្ដាំមកច្រត់អីស្អីពីលោកបញ្ញាបាទលោកស្រីបានតែធាក់តូនទៅសិនពីបង្កក្រុមមកបញ្ញាកំពុងកំពុងក្នុងក្រុមអូយបាទហើយដល់សមាគមត្រឹមសពោទៀតសតក៏បាក់បាក់គេទឹកជួយពីចរសកធាក់តូនទៅសិនពីអូវត្តមានលោកបញ្ញាបាទដល់ចូលតិចតិចធាក់តូនបាទក្រុមបញ្ញាធាក់ជួយទៅវិញពីចរសកបាទដំណើរនៅដល់ថ្ងៃការប្រកួតលក្ខណៈគ្រូខ្មែរបានតតស្ដាំពីនេះជុំបង្គំសម័យលន់បញ្ញាបាទសុខសាន្តនៅអបអរចូលពីខាងក្រោយកាត់តែបែកឈឹកឲ្យជុំជុំពេញមកតជួយខាងក្រោយមកតកាត់គោពីលន់បញ្ញាមកក្នុងក្រុមបាទបន្តដល់ចូលតិចតិចបាទមិនចូលពេកហ្នឹងក៏មិនខយពេកដែរបាទសម្រាប់អ្នកទទួលនៅស្ទាបនៅស្ទូនរបស់តាជាការជួយគ្នានៅក្នុងមុំហើយក៏អបអរក្រុមហ៊ុនបត្រាគ្រូនេះដែររៀបចំមកដល់ថ្ងៃនេះកាលានរៀបចំឲ្យជើងប្រាំងវិញបានជួបគ្នានៅសាលាជួបគ្នាផ្នែកនៅសួនបាទឧស្សាហកម្មផ្នែកមួយបាទជិតផ្សារទៅដល់រូបភាពដល់បងប្អូនមកមកនេះបាទសាទរទឹកស្ដាំពីជើងមកកោតក្នុងត្រូវទីគាត់តែមានមកក្រុមលន់បញ្ញាបាទទឹកមួយបាទអំពីវិញច្រើនដែរស្ទឹកស្ពុកនេះក៏ទូសំបាញ់ញ៉ាក់តិចតិចបាទចំចេញស្នេហ៍ទេច្រឡោយកាចាប់ទឹកឆ្វេងម្នាក់ទឹកស្ដាំក្នុងធំគ្នាបាទចូលទៅមកតតែគីក្រោមសบายសบายសិនទឹកមួយបាទញ៉ាក់បន្តិចសិនមិនដែរមិនទាន់មិនទាន់មិនទាន់ចិនស្នៀតទាំងឯងអាវុធអត់ទាន់ធ្ងន់ទេបាទនឹងមានអាវុធច្រើនទៀតបាទសម្រាប់អ្នកទាំងពីរបាទតែចូលឆ្លោះតែអត់ទាន់ចិនស្នៀតទាំងឯងនេះរេរំទឹកឆ្វេងបាទហើយថយផុតមកស្រូវពីលន់បញ្ញាបាទហាក់ដូចជាដឹងក្បាច់ក្បួនរត់គ្នារៀងនឹងចូលទឹកប្រយ័ត្នយ៉ាងខ្ពស់សម្រាប់លោកឈីតសាច់ចប់គ្នាចូលទីលន់បញ្ញាយើងសកលត្រាក់ក្រុមមានសមរជ្រៃតាចូលបន្តបន្តចេញស្រៀងញាក់តិចតិចកម្លាំងក៏ថយតិចសិនដល់ដំណើរមកធូរតិចតិចក៏ទៅទី1ចាំទៅបាទទស្សនាការប្រកួតរបស់ទឹកទី2គាត់ប្រជុំរបស់លោកបញ្ញាក៏ដល់ផលគឺជ្រុលសឹកយកអត់តែភាពអមប្រជុំរបស់ជ្រុលសឹកវាតែឯកាយផងចាក់ជគប់មួយរបស់លោកបញ្ញាលោកបញ្ញាវាចាំឲ្យចាក់មកជគប់ខ្លួនសិនមកទេអាចជុំសឹកព្រះរាជាបានបានទទួលបានចិត្តរៀបតាមតែសិនបាទតាមការប្រគល់ដល់ជួងចិត្តអ្នកញ៉ាសហើយផងជួងញ៉ាមួយនេះនេះតាមលៀនឲ្យលន់បញ្ញាក្នុងទឹកទី2ពួកកែមួយពីជ្រុងសឹកទៅដល់ចូលតាមយកពីឯឆ្វេងទៅឯឆ្វេងព្រោះលន់បញ្ញាឲ្យប្រធមបានកាលបានហើយសម្រាប់នេះជាបង្គំខ្មែរជួងជើងសាច់ដល់ចូលពីលន់បញ្ញាលន់បញ្ញាបន្តតាមដល់ចុងពួកប្រជុំរបស់ជួងសឹកចាក់ជួងអ្នកជើងទៅវិញបាទជិះរត់សឹកតែបន្តតាំងតែចាំមកចាប់ជើងគេមកខាងលើយកបានតើជួយគាត់ពីពីលើមកតែទៅទៅលើមួយទៀតមកជិះរត់សឹកលោកបញ្ញាទៅបន្តការដើរចូលយកដៃស្ដាំរបស់ជិះរត់សឹកយកដៃជួយទៅរបស់ជិះរត់សឹកបញ្ញានឹងបន្តការដើរចូលជើងជើងសេះគាត់មកជួយមកជួយគុំសឹកដៃរបស់លោកបញ្ញាលោកបញ្ញាទៅបន្តការដើរចូលជាបន្តទៀតមកជួយគួយពីជិះរត់សឹកជើងសឹកដល់ខ້ອຍតាមបច្ចណានក្រុមតាមកំពីតៃជុំត្រៃ
ួយគ្រូមកកាន់សាននាំគ្នាអស់មកប្រាប់តាយហើយក្រហមនេះគឺក្រហមឆាបាក់ទៅឆានេះឆាទៅសិនតែឯងទៅសិនហើយចាប់ចាក់ជើងសាក់ទៅជើងទៅជើងសាក់លោកបញ្ញានៅបន្តការដាចូលទៅកាត់ភិតទឹកទី2ទឹកទី3រាវព្រីបាទហើយញ៉ាំញ៉ាំសមាគមគណៈកម្មការតុងតែគូសនា2គេហើយតាមតបឧបខំបង្ខំដល់លោកបញ្ញាថាវកម្មមួយគ្រាមានបាទសាហុកពីរបាទលោកខាងទៅបាទតែការប្រទេសណាត់ទៅវិញដែលបញ្ញាគាត់ចេញកណាត់ទៅបានហ៎ទៀងហើយ
ី4លះតាមមិននេះបាត់ទឹកទី3លះល្អកំឡុងល្អគ្រប់ឲ្យវិធានI'm so-
កីឡាករបងកូក្រហមលោកតាមី